រឿងស៊ុនអ៊ូខុងលួចស៊ីអាហារក្នុងពិធីជប់លៀងឋានសួគ៌ក្រោយពីបានតែងតាំងជាអ្នកយាមសួនផ្លែបេះស្ថានសួគ៌ស៊ុនអ៊ូខុងមានការត្រេកអរយ៉ាងខ្លាំងផ្លែបេះទឹកទាំងនេះរាប់ពាន់ឆ្នាំទើបផ្លែម្ដង អ្នកណាបានហូបនឹងមានអាយុយឺនយូរអមតៈដោយការលោភលន់ទេធានតាស៊ុនបានលួចបេះផ្លែបេះទឹកធំធំទុំល្អស៊ីយ៉ាងឆ្ងាញ់មាត់តែម្នាក់ឯង ក្រោយពីស៊ីឆ្អែតរាល់ថ្ងៃអ៊ូខុងក៏បានប្រែក្លាខ្លួនឲ្យតូចហើយដេកលំលក់នៅលើមែកឈើថ្ងៃមួយទេពធីតាទាំង7អង្គបាននាំគ្នាមកបេះផ្លែបេះដើម្បីរៀបចំពិធីជប់លៀងថ្វាយព្រះអ្នកម្ចាស់ប៉ុន្តែពេលមកដល់ពួកនាងរកមើលផ្លែធំធំមិនឃើញសោះឃើញតែផ្លែតូចតូចៗនិងស្ទីវស្ទីវការឆឡោនេះបានដាស់ស៊ុនអ៊ូខុងឲ្យភ្ញាក់ពីដំណែកហើយលិចខ្លួនឡើងភ្លាមភ្លាមៗ ពួកទេពធីតាក៏បានរៀបរាប់ពីបញ្ញារបស់ព្រះមគ្គម្ចាស់ក្នុងការរៀបចំពិធីជប់លៀងផ្លែបេះទឹកអ៊ូខុងសប្បាយចិត្តក៏សួររកឈ្មោះភ្ញៀវកិត្តិយសដែលត្រូវបានអញ្ជើញ កាលបើដឹងថាខ្លួនជាអ្នកធំឋានសួគ៌តែមិនត្រូវបានគេអញ្ជើញអ៊ូខុងក៏ខឹងសម្បារយ៉ាងខ្លាំងដោយក្តីក្រោធស្ដិតស្វាបានសូត្រមន្តបង្កក់ទេពធីតាទាំង7ឲ្យឈររឹងស្ទោកដោយរូបសំណាក គេក៏បានហក់តម្រង់ទៅកាន់អាងត្បូងយកដែលជាកន្លែងរៀបចំពិធីជប់លៀងក្នុងពេលហក់ទៅកណ្ដាលផ្លូវអ៊ូខុងក៏បានប្រទះឃើញសេនាសួគ៌មួយអង្គ នោះគឺមហាតាបោះជើងទទេ ដែលកំពុងធ្វើដំណើរទៅចូលរួមពិធីអ៊ូខុងប្រើល្បិចកុហកឲ្យមហាតាបោះបដូរទិសដៅទៅកាន់កន្លែងផ្សេង ដើម្បីខ្លួនបានបន្លំខ្លួនចូលគ្រាន់តែតាទៀបសហោះចេញផុតភ្លាមអ៊ូខុងក៏កាឡាខ្លួនឲ្យដូចបេះបិទដែលចូលទៅសាលជប់លៀង ពេលមកដល់អាងត្បូងយកភ្ញៀវកិត្តិយសដតីទៀតមិនតន់មកដល់នៅឡើយទេ ឃើញតែពួកសេនានិងនាងក្រមុំកំពុងរៀបចំម្ហូបអាហារទឹកនិងស្រាឋានសួគ៌ដ៏ឈ្ងុយឆ្ងាញ់ដើម្បីកុំឲ្យមានអ្នករំខាន ស្ដេចស្វាក៏បានសូត្រមន្តបញ្ជូនសត្វល្អិតទឹកឲ្យទៅទិចពួកសេនាទាំងនោះ មិនយូរប៉ុន្មាន ពួកអ្នកបម្រើក៏ដួលដេកលង់លក់បាត់បង់ស្មារតីអស់គ្មានសល់ម្នាក់ Time for some អ៊ូខុងក៏ប្រែមកជារូបរាងដើមវិញ ហើយលោតឡើងទៅអង្គុយលើតុជប់លៀងយ៉ាងរំភាយ អាហារទឹកថ្លៃថ្នូរបំផុតក្នុងលោកត្រូវបានរៀបចំយ៉ាងស្គឹមស្កាយលើតុរងចាំតែភ្ញៀវមកដល់ប៉ុណ្ណោះពិសេសជាងនេះទៅទៀតគឺស្រាឋានសួគ៌ដែលមានក្លិនឈ្ងុយសាយភាយពេញផ្ទៃសាលដែលមិនបង្អង់យូរអ៊ូខុងបានលើកស្រាផឹកក្អឿកក្អឿកដោយមនុស្សស្រីហូបទឹកតាំងពីជាតិណា ស្ដេចស្វាស៊ីចុកយ៉ាងលោភលន់បោះចោលចានក្បានរាយប៉ាយពេញសាលជប់លៀងគ្មានសល់របៀបរៀបរយ finest ស៊ី nectar. ផឹកអស់មួយសន្ទុះធំអ៊ូខុងក៏ចាប់ផ្ដើមស្រវឹងស្រាឋានសួគ៌ទប់ទួនលែងចង់នឹងទោះជាស្រវឹងក៏ដោយក៏គេមិនភ្លេចកូនចៅនៅឯភ្នំផ្វាកដែរគេបានវេកខ្ចប់ស្រាឋានសួគ៌និងអាហារឆ្ងាញ់ឆ្ងាញ់ដាក់ក្នុងថង់ទឹកអ៊ូខុងដើរត្រេត្រចេញពីសាលជប់លៀងក្នុងបំណងត្រឡប់ទៅផ្ទះវិញ តែបែរជាវង្វេងផ្លូវ ដោយការវង្វេងស្រវឹងគេក៏បានដើរចូលទៅដល់វិមានទូសាយរបស់ថៃសាងឡាវជុនដោយចៃដន្យពេលនោះថៃសាងឡាវជុនមិនតន់នៅទេព្រោះលោកកំពុងទៅប្រជុំធម៌ជាមួយព្រះពុទ្ធអ៊ូខុងសប្បាយចិត្តយ៉ាងខ្លាំងពេលប្រតិឃើញផ្លែឃ្លោកមាសដែលផ្ទុកនៅថ្នាំទឹកអមតៈកម្រិតកំពូល គេបានចាក់ថ្នាំទឹកទាំងនោះចូលក្នុងមាត់ទំជាយ៉ាងស្រួយឆ្ងាញ់ដូចជាស៊ីសណ្ដែកដីលីងឥទ្ធិពលនៃថ្នាំទឹកបានធ្វើឲ្យអ៊ូខុងស្វាងស្រវឹងភ្លាមភ្លាមៗទៅគេដឹងខ្លួនថាបានសាងកំហុសយ៉ាងធ្ងន់ធ្ងរហើយ What's happening? បើព្រះអធិរាជដឹងរឿងនេះឋានសួគ៌ច្បាស់ជាបញ្ជូនកងទ័ពមករកគេមិនខានអ៊ូខុងប្រញាប់សូត្រមន្តបំបាំងកាយដើម្បីលួចរត់ចេញពីវិមាននិងគេចពីភ្នែកពួកសេនាសួគ៌ស្ដេចស្វាបានហោះទម្លុះពោពេញចុះមកឋានកណ្ដាលក្នុងល្បឿនលឿនដូចផ្លេកបន្ទួមិនយូរប៉ុន្មាន គេក៏បានមកដល់ភ្នំផ្វាកប្រកបដោយសុវត្ថិភាព ពួកសត្វស្វានៅភ្នំផ្វាកឃើញមេកន្ទ្រៀនខ្លួនត្រឡប់មកវិញក៏នាំគ្នាស្រែកហ៊ោអបអរសាទរ អ៊ូខុងបានយកស្រាឋានសួគ៌និងអាហារទិព្វដែលលួចបានមកចែករំលែកឲ្យកូនចៅស៊ីផឹកយ៉ាងសប្បាយទោះជាបានសប្បាយក៏ដោយតែនេះគ្រាន់តែជាចំណុចចាប់ផ្ដើមនៃសង្គ្រាមដ៏ធំរវាងស៊ុនអ៊ូខុងនិងឋានសួគ៌។